បាទនេះគឺជាអ្នកខាងផ្នែករចនាឬមួយក៏ថាតិគាត់នៅតួសំខាន់សំខាន់ហើយនេះបាទហើយនេះគឺជាពិធីករស្រីដែលមានសម្រស់ស្រស់ស្អាតជាងគេនៅប្រចាំអ៊ុយជំបូបាទឥឡូវគាត់កំពុងតែមើលខ្លួនប្រាណរបស់គាត់តាមកញ្ចក់តើគាត់ស្អាតយ៉ាងណាបាទឆ្ងាញ់ជាងគេគេឲ្យលើកដៃជួបអរីហ្នឹងហើយបាទបាទបាទនេះគឺជាទស្សនវិជ្ជាមួយនៅក្នុងបន្ទប់តែងខ្លួនមុននឹងចាប់ផ្ដើមកម្មវិធីឥឡូវយើងងាកមកដល់វិញបាទ យកទីទីកយើងត្រូវការតែទស្សនាមិនមែន នេះគឺជាពិធីករម្នាក់ដែលល្បីឈ្មោះជាងគេនៅចាំប្រទេសកូរ៉េតែគាត់ឈ្មោះថាបងសំអាតឥឡូវគាត់កំពុងតែរៀបចំនៅស៊ីតយ៉ូអាសេណារីយ៉ូ ពីណាយកក្រុមសិល្បៈ ក្រុមសិល្បៈ ថ្ងៃធ្វើខ្លួនទៅបាទទៅប្រហែលស្អីដល់ចាញ់ក្រៅ អញ្ចឹងដើម្បី ជួយប្រាប់ទេ រៀបចំដំណើរការផ្សេងផ្សេងៗក្នុងរោងកម្មវិធីឥឡូវគាត់កំពុងតែមានភាពមមាញឹកយ៉ាងខ្លាំងនិងគិតពិចារណាក្នុងការរៀបចំតើគួរតែរៀបដាក់កម្មវិធីអ្វីមុន Anh phải phố số nó.